ពយោសិស្សបានបោះបាយការរៀបចំផ្នែកក៏បានស្អាតតែនៅក្នុងការបរៀនជាមួយអ្នកញនេះហើយគឺមានចំណុចណាដែលធ្វើបានល្អហើយចំណុចណាដែលគឺគិតថាខ្វះចន្លោះត្រង់ចំណុចណាមួយ ចំណុចដែលបានល្អគឺការអានព្យាអានពាក្យហើយនឹងបាត់ឆ្លើយចំណុចដែលអត់សូវល្អហើយបានខ្លាំងជាងគេគឺវគ្គសាស្ត្រពិបាកក្នុងការពយល់ហើយមិនសូវពិបាកដូចវិទ្យាហោហើយនឹងអាននៅក្នុងសភៅជាមួយហើយនឹងធ្វើសារពួកពេលខ្លះសូវទៅអត់សូវពិបាកក្នុងការអាន ចំណុចដែលលើកឡើងចំណុចเป็นឃើញដែរឃើញថាការអានភាគច្រើនសិស្សគាត់អត់នេះទេគាត់អត់បានអានដោយខ្លួនឯង ចា៎អត់សូវចេះ គាត់បានអានខ្លួនឯងទេគឺគាត់អានស្របនឹងយើងពេលដែលយើងបកខ្ញុំគាត់តែម្ដងចំណុចអឺចំណុចដែលធ្វើបានហ្នឹងដូចជាគ្រូទីក្រុងហ្នឹងឯងការអនុវត្តតាមសៀវភៅណែនាំការធ្វើសកម្មភាពគឺធ្វើសិស្សធ្វើអនុវត្តតាមពេលវេលាការឲ្យសិស្សប្រើចង្អុលដៃដើម្បីអូសតាមហើយនេះគឺបានដើរត្រួតពិនិត្យនៅតាមតុប៉ុន្តែស្របទន្ទឹមនឹងនោះក៏យើងមានចំណុចខ្វះខាតមួយចំនួនដោយដែលគ្រូបានលើកឡើងអញ្ចឹងខ្ញុំក៏មានចំណុចមួយចំនួនដែលខ្ញុំបានមើលឃើញបន្ថែមពីលើហ្នឹងដែរមើលឃើញដូចជាគ្រូក៏បានខ្ញុំមានចំណុចមួយចំនួនទៀតពីលើហ្នឹងអញ្ចឹងចំណុចអឺដែលខ្ញុំមើលឃើញមួយគឺការអានជាដៃគូអញ្ចឹងអ្នកគ្រូបានឲ្យសិស្សអានជាដៃគូទេសកម្មភាពតាំងពី 3.1 មក 3.1 3.2 ហើយនឹងការអានអត្ថបទខ្លីគឺអ្នកគ្រូបានឲ្យសិស្សអានជាដៃគូទេមួយទៀតដូចខ្ញុំបញ្ជាក់ពីមុនអញ្ចឹងគឺការអានភាគច្រើនគឺអ្នកគ្រូនាំប្រកបសិស្សអត់បានអានដោយខ្លួនឯងទេតើតែយើងនាំប្រកបបានគាត់អានទៅជាមួយយើងត្រង់ចំណុច 3.2 នេះគឺបានឲ្យសិស្សបើកសៀវភៅសិក្សាគោលដើម្បីអានពីហើយមួយទៀតចំណុចនេះគឺសិស្សគឺគេអត់មានការជួនសិស្សខ្វះការ